วี remove some trimmy แล้วกัด trimmy ខ្លះកាត់អាំពងចេញខ្លះអូខេអរគុណច្រើនដែលបានទស្សនា Thank you for watching